ជំរាបសួរពុកម៉ែបងប្អូនមានចាំអត់វីដេអូមុនដែលខ្ញុំថាមកព្យាបាលកស៊ូដែលប្រេះសបកទាំងជ័រហើយនឹងស្លឹកអុចឥឡូវនេះបានមកដល់ហើយស្រុកគេសៀមបោកខេត្តស្ទឹងត្រែងដែលជាប់ព្រំប្រទល់មួយខេត្តក្រចេះយើងហ្នឹងដែលមកពីដំបូងគឺអត់មានជ័រសោះគៀងតែឥឡូវបងប្អូនមើលជាក់ស្ដែងទឹកជ័រហូរមក លំហូរជ័រហូរបានល្អបងប្អូនយើងជាមុខ25កាប់បងប្អូនដោយសារដើមនឹងពីដើមទីយើងជាផ្កាប់អញ្ចឹងក៏វាអត់មានលំហូរជ័រដែរបងប្អូនមើលមុខដែលយើងចាប់ពីព្យាបាលហើយយើងចុះជាឡើងវិញទើបទៅបានប្រវែងនេះទេបើយើងប្រៀបធៀបដើមផ្សេង ហ្នឹង នេះបងប្អូនដើមដែលយើងបើកមុខ25កាប់ដូចគ្នាប៉ុន្តែដើមដែលអត់មានបញ្ហាគឺជានេះមុខជាវាវែងរហូតដល់ក្រោមអញ្ចឹងបងប្អូនមិនមែនមកដើមបងប្អូនមកដើមខាងនោះដើមខាងនេះក៏ដាច់ដែរនេះយើងសង្កេតមើលមុខជានេះទឹកតែជាមុខថ្មីទាំងអស់បងប្អូនមើលដើមដែលប្រេះសបកដូចគ្នានេះយើងសក់សបកឃើញទេហើយលំហូរជ័រមកប៉ណ្ណឹងអាចទទួលយកបាន នៅពេលលំហូរជ័រវាមកប៉ុណ្ណឹងយើងគប់ជាមួយនឹងរំញោចមកលំហូរជ័រវាបានច្រើនដូចដើមធម្មតា ទៀតអូនមួយទៀតអត់ដែលយើងព្យាបាល នេះ តាមបងប្អូនមកដើមទៀត នេះសិតតែដើមដាច់ណាច្រើនណាស់បងប្អូនឥឡូវយើង ខ្ញុំមកព្យាបាលសាមុនហ៎អានេះយើងបាញ់តែប្រហែល2ដងឯណា តែពីមុនអត់ចូលសោះ នេះ អត់មាន បងប្អូនថតប្រច្រាស់ថ្ងៃលំហូរជ័រមានគ្រប់ដើមបងប្អូនតិចច្រើន គឺមានឡើងវិញដើមខ្លះមានបញ្ហាធ្ងន់ធ្ងរអាចចាយពេលនៃការព្យាបាលច្រើនដងអឺផងដែរប៉ុន្តែដើមនេះទើបតែបាន2ដងបាញ់ទេបងប្អូន មកតាមដៃ ណា មក លំហូរជ័របងប្អូនឃើញសើមកតិចច្រើនបងប្អូនឃើញប៉ុណ្ណេះបងប្អូនគូបជាមួយនឹងរំញោចមកទិន្នផលជ័រមកបងប្អូន មកហូរមក ណែទិន្នផលជ័រណែបងប្អូនបងប្អូនមើលមុខជាណែមិនមែនយើងជាមុខថ្មីបងប្អូនខ្ញុំឲ្យមើលមុខជុំវិញដើមគឺអត់ទាន់មានមុខជាទេតែស្អីដើមហ្នឹងបិទមុខចោល2ឆ្នាំហើយនេះកាលមុនជាមុខក្រោមអានេះដោយសារអីបានគេលែងជាបងប្អូនវាអត់មានលំហូរជ័រ នេះឥឡូវជ័រមកឡើងវិញ ចូលឲ្យសបកសបកនឹងចេញហើយឲ្យបាញ់ទៅដើម្បីអាដើមដែលវានេះដែលអានេះសបកចាស់ដែលដើមវាទៅដោះសបកថ្មីហ្នឹងពេលយើងបាញ់ទៅវាបឺតអាជាតិនឹងចូលទៅដើម្បីព្យាបាលវានៅខាងក្នុងវិញហើយ អានេះយើងប្រើដូចខ្នោះកោះដងយើងសកវាចោលទៅ ព្រោះបើយើងអត់សក់ទេស្មានតែយើងបាញ់ចោល យើងបាញ់ទៅវាទុំលើនេះអត់ជ្រាបទេ អត់ជ្រាបមានចូលទៅក្នុងដើមយើងទេហ្នឹងអូនហ្នឹងហើយដាច់អស់ហើយអញ្ចឹងនេះអានេះគឺសបកដែលថ្មីថ្មីហ្នឹងសបកថ្មីដោះអញ្ចឹងយើងត្រូវនេះអានេះសបកចាស់ បងជួយចាក់ដើមនេះមកពលាកនេះមកដើមនេះដើមដាច់ដែរតា ដាច់នេះ បាច់អត់ជាប្រហែលឆ្នាំហើយ នេះ 4ឆ្នាំហើយ4ឆ្នាំ ឥឡូវលំហូរជាប់ដឹងតែមកអាស្រ័យគាត់ 4ឆ្នាំហើយ តែប្រហែលពលាក 4ឆ្នាំហើយតែឥឡូវមកវិញអស់ហើយអាព្យាបាល បងអាដើមអញ្ចឹងបងចាក់រៀងជ្រៅតិចក៏អត់អីដែរសបកវាក្រាស់ហ៎ ព្រោះដើមចាស់ បាទ អាយើងជាស្មាននឹងវាមិនសូវមានជ័រ វាក្តៅ អឺយក អានេះយើងគ្រាន់តែតេស្តតទៅមួយគុណភាពថ្នាំទេ ចង់ដឹងគុណ ចង់ដឹងគុណភាពថ្នាំ ភាសាពីមុនដើមវាគាំងអត់មានចេញជ័រអញ្ចឹងចង់ដឹងថាក្រោយប្រើថ្នាំ ណោះបងប្អូនដាក់មកគឺមកច្រើនតែម្ដង ដៃមកនេះ បាទបងផ្អឹបចុងបន្តិចទៅចេញច្រើនណាស់ណោះឃើញហូអូទទួលយកបានបងប្អូន លំហូរជ័រល្អបងប្អូន មកអស់ហើយគ្រប់ដើម អត់មានលេខប៉ាហ៊ាន សិតតែណែអត់តន់ដាក់ចាននៅលើរើសចានមកដាក់លំហូរជ័រប៉ុណ្ណេះយើងយកបានផ្គប់ជាមួយនឹងរំញោចមកលំហូរជ័រធម្មតាឡើងវិញ បានណាប៉ុណ្ណឹង អាហ្នឹងវាជាប្រាប់គាត់មុខ20ណា ចាក់ដៃ 25 មក25 ហូរមក សិតតែដើមប្រេះសបកបងប្អូនមើលនេះសិតសបកប្រេះទាំងអស់ដើមអញ្ចឹងភាគច្រើនគឺវាដាច់ហើយចំណាំម្ដុំណាដែលដាច់វាដាច់នាំគ្នា ទៅចាប់ដើមបើកអានេះ វីដេអូចាស់អញ្ចឹងថាគឺធម្មតាកស៊ូយើងនៅប្រែសបកអញ្ចឹងពេលដែលយើងព្យាបាលបាញ់ថ្នាំយើងត្រូវតែបកសបកនឹងចោលព្រោះនេះវាជាសបកមួយដែលចាស់អញ្ចឹងអាខាងក្នុងគឺជាសបកថ្មីវាតំដោះមកបើសិនជាយើងបាញ់ថ្នាំទៅបាញ់ទៅលើអានេះស្មើនឹងអត់មានគុណភាពព្រោះវានៅលើសបកចាស់របស់យើងដដែល អ្នកគ្រូបញ្ជាក់ប្រហែលដងបាញ់បានជ័រមកវិញ ជាក់ស្ដែងកស៊ូនេះពេលដែលគាត់ខលទៅខ្ញុំឆាតទៅខ្ញុំប្រាប់ថាបងអើយកស៊ូខ្ញុំខូចរយៈពេល4ឆ្នាំហើយហើយជាអត់ចេញទឹកទេនេះតំបាញ់បាន2ដងឯង ប៉ុន្តែបញ្ជាក់មួយទៀតមុនថ្ងៃដែលយើងចុះមកបាញ់បានជាសាអត់ អូមុនថ្ងៃចោបាញ់បានជាសាក់ហើយក៏មានវីដេអូចាស់ដែរ មានទឹកជ័រហ៎ មានអត់មានទេអត់មានទេគឺគៀងទាំងអស់ហ្មងហើយប្រែសបកទាំងអស់ប៉ុន្តែឥឡូវ គ្រប់ដើម ពីរដងបាញ់ ចាពីរងបាញ់ហើយមានវីដេអូចាស់ខ្ញុំមានវីដេអូចាស់ខ្ញុំអាចកាត់វីដេអូហ្នឹងយកមកមើលបាននៅនេះទឹកដីខេត្តស្ទឹងត្រែងស្រុកសៀមបូកនៅជាប់ព្រំប្រទល់កាចេះយើងហ្នឹង បាទអរគុណច្រើន ចា។